តិពរមានព្រះអង្គមួយផងនៅក្នុងនេះព្រះអង្គសន្តុកកណាអតិជិតិជុំសន្តុកកណាខ្ញុំកណាទៅដល់លោកទាំងបានទទួលពីស្រុកលើមកអូខេពុទ្ធិប៉ុណ្ណឹងបានបាយទេនេះសរិទ្ធណាបាទបាយទេបាយទេបាយទេមកបងខ្ញុំកណាតាមនាមគ្រូសាសំរតនីព្រះអង្គទាំង3ព្រះអង្គដើម្បីដោះព្រមបានប្រដៅសាធការសុគន្ធវិរីដើម្បីជួយឲ្យក្រុមសាខាព្រះអង្គជាពិសេសព្រះយេស៊ូវព្រះអង្គដែលមានជំងឺរោគាជាទីប្រចាំកាយនេះវាថ្លើមអស់មហិមជំហៀងនឹងកណ្ដាលដូច្នេះហើយសុខភាពឃើញថានៅនឹងមិនទាន់ជាធូរស្រាលហើយដូចជាមើលទៅដូចជាមិនទាន់សូមឲ្យប្រធាននឹងជួយជួយឲ្យការព្យាបាលនឹងបានសម្រេចផលល្អក៏បានផងឲ្យសុខភាពរបស់ញោមបានចម្រើនឡើងក៏បានផងបានឡើងបានភាពធម្មតាឡើងវិញទៅណាបើសិនដោយសារព័ត៌មីបរតនៈត្រៃបុណ្យកុសលទាំងអស់ដែលបានកសាងមកច្រើនណាស់ច្រើនឆ្នាំជួយពលប្រសង់ជួយពុទ្ធសាសនាជួយប្រទេសជាតិណាបុណ្យកុសលទាំងអស់នោះបានជាកម្លាំងណាកម្លាំងចិត្តកម្លាំងកាយហើយជួយឲ្យចម្រើនឡើងសុខភាពនឹងបងប្អូនបានធម្មតាលួយដល់វិញបងប្អូនមកចង់សិលឯងមកកុំខាតទេឲ្យទាំងចិត្តបានណាបងប្អូនតាមចិត្តបងសូមយើងសូនតិចតើណាបងៗ Namo tassa bhagavato arahato sammā sambuddhassa Namo tassa bhagavato arahato sammā sambuddhassa Namo tassa bhagavato arahato sammā sambuddhassaSaranam Gacchami Dhammam Saranam Gacchami Sangham Saranam Gacchami Duttiyampi Buddham Saranam Gacchami Duttiyampi Dhammam Saranam Gacchami Duttiyampi Sangham Saranam Gacchami DhatiyampiPe Buddham Saranam Gacchami Tatiyampi Dhammam Saranam Gacchami Tatiyampi Sangham Saranam Gacchami Karaniyam Adha Kosalena Yantam Santam Padam Abhisame Chasakko Ucho Chaso Ucho Chaso Vacho Chaso Samitu Anate Miyani Santo Sako Chaso Paro Chaham Pate Cho Chaso Lauka Vyate Santin Kriyo Sanipako Chaham Pakabho Kule So ananuketo nasyakotang samasyare kenchayana vinyo pare opavadeyan sokhinawa kemina hanto sabbe sata bhavanto sokhetata eke sepana bhotate tasavatavaram
វិអនវសេសាភិកវយេមហន្តវាមជ្ឈិមារាសកានុកតោលាទិតតវាយេចតិតាយេចតុរេសន្តអវិទុរេភូតវាសម្ភវេសីវាសព្ភេសត្តាភវន្តុសុខិតាតានកោបរញ្ញិកោបេតនាតិមញ្ញាតកតចិនាកិញ្ចិវិរុសន្នាបដិកសញ្ញាណាយមាញាសតុកមេឆេយមេតាយថានិយមពតំអាយុសាយេកពតមនុរាគេឯវំពិសម្ភពុទេសុមនសម្បាវយេអបរិមាណังវេតញ្ចសัพพโลกัสมังมานะสัมภาวะเยอปริมาณังโอทังอโทสัตเตยัญจะสัมภาตังอเวรังมัสปาตังเตตังสารังนิสันนาวะสายานาวะเยวะตาสวิกกะเมโทเอตังสติงอเดตัยะพรหมเมตังวิหารังมิตมะโอเตทันจานุปกัมมะสีลวาตัสเนนะสัมปันโนกาเมสุวินายะเกตังนะหิเจตุกะปะสัยยังปุนะเรตเตสัพเพสัตตาอเวริยหันตุสุขิตาหันตุเนตุกาหันตุอัปปยาปัจจาหันตุอนิเทียหันตุทิฆายุกาหันตุอโรกิยหันตุสัมปัตตัยเหสัมเหจันตุทุไคอัตตานังปริหารันตุทุกขาปัตตาจเนตุกขาปยาปัตตาจเนปยาสาวกาปัตตาจะนิสาวกาหันตุสาเปเปปานิโนมหาการุณิกาเนียนาทาวิตายัสสาปปานินางโกเรทวาปารมัยสัพเพียปัตตาสัมโพธิมุตตมังเอเตนะสัจจวัจเจนะหาตุเตจะยมังกลังเจยันตาโพธิยะมุลเลสะเกยานันนันเทวดโนเอวังปังวัจโยหะหิจยาสุจยมังกะเลยปะราจิตปัลลังเกสัยเสปทวิมอกกะเลยปิเสเกสัพพุทธานังอะกะปะตะปะโมจะติสุนาคาตังสุมังกะลังสุปะปะตังเสโหติตังสุขโนสุโมโหโตจะสเวตัมปรมัสสาริสุปะตะกะนังกายกัมมังวาจากัมมังปะตะกะนังปะตะกะนังมโนกัมมังปะเนเตเตปะตะกะนังปะตะกะนานิคัตวานะลาภันตะเตปะตะกะเนวัฏฏะกาสิกฤติจํารานโดยอายุทนวัฏฏะกาสิกฤติจํารานโดยตรอบสิริวัฏฏะกาสิกฤติจํารานโดยสิริสุสัยยสวัฏฏะกาสิกฤติจํารานโดยยศบรวาปลวัฏฏะกาสิกฤติจํารานโดยกําลังวันวัฏฏะกาส
សេចក្តីចម្រើនដោយពណ៌សម្បល់កាយសកវាថកោសេចក្តីចម្រើនដោយសោកហោទសាបតិសូមឲ្យមានដល់អ្នកឲ្យបានសោកសោកកាលភវតសាបមង្គលំមង្គលទាំងពួងចូលមានដល់អ្នករាខន្ធសាបទេវតាសូមទេវតាទាំងអស់បីបែរសានៅអ្នកសាពពុទ្ធានុភាពវេទអ្នកដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាបតិមានុភាពវេទអ្នកដោយអានុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃានុភាពវេទអ្នកដោយអានុភាពនៃព្រះសង្ឃទាំងពួងសទ្ធាសោថៃពវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាសង្កត់ថ្វាពុទ្ធរតនាងឱសថាងឧត្តមាងបរាងឯតាងទេវមនោសាណាងពុទ្ធតេជេនសោតិណានណាសន្តបាតវាសាពេតុខាឧបសមេតុតេសាកាថ្វាធម្មរតនាងឱសថាងឧត្តមាងបរាងបរិលាហបសមណាងធម្មតេជេនសោតិណានណាសន្តបាតវាសាពេភិយាវឧបសមេតុតេសាកាថ្វាសង្ឃរតនាងឱសថាងឧត្តមាងបរាងអោណៃយ៉ាងបាហុណៃយ៉ាងសង្ឃតេជេនសោធនាងណាសន្តបាតវាសាពេរោគាឧបសមេតុតេទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនត្រៃនោះផលនៃចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់ណាសុំណាសុំទឹកមន្តនេះដែលមានព្រះអង្គគង់នៅនេះបានទៅដូចជាទឹកអមរិតមកផងទឹកអមរិតស្រោចស្រពទៅបានតិចតិជុំសុខដុំរមនាសុខសบายសុខភាពល្អបញ្ជនមេយុយឺនយូរមកផងអង្គព្រះសម្ដេចទាំង3ផងក៏សូមមានបជនយឺនយូរស្មានផងតាមរលព្រះសាមួនទៅទីណាទីណាបានស្ដីសុខស្ដីចម្រើនព្រះណាបានជួបប្រទេសតានពុទ្ធតនសង្គមគ្រប់ផលគ្រប់មានអស់យ៉ាងកញ្ជាកុសលកម្មានកត្តាពេងកិរិយាមេមេកាយេនិយាចាមេនសាតិកសេសុខតាំងកតាំងយេសត្តាសញ្ញាណអត្តយេចសត្តាអសញ្ញាណកតំបញ្ញបលំមៃហំសពិភិគីភវន្តតេយេតំកតំសវិតិតំកណំបញ្ញបលំមយេយេចប្រាប់ធនជានន្តិទេវាកន្ធានវេទយុងសត្តេលោកំយេសត្តាជីវន្តាហារហេតុកាមនុញ្ញាភោជនំសត្តេនភន្តំនិចេតសវនាតេសូមមកដល់នៃមុនរបស់ព្រះអង្គទាំងឡាយព្រះអង្គជួយឲ្យគ្រួសារខ្ញុំព្រះអង្គសុខសេចក្តីសុខសบายទាំងអស់ជាសះស្បើយទូសบายហើយចាប់ពីនេះតទៅសុខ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  Thanks អត់ទេ